អ្នកគ្នាមកជូស៊ីហ្នឹងណាធ្វើក្រែមមួយមួយឡើងញ៉ៃញ៉ៃហ្មងអ្នកនរគ្នាអានេះគឺជា lip gloss ក៏ប៉ុន្តែលាបទៅដូច lip tint ចឹងអ្នកនរគ្នាឡើងជាប់បោមាត់ហ្មងតែលោកមុនដែល review ឲ្យលក់ដាច់សាហាវឥឡូវហ្នឹងគឺចូល stock ពីរពណ៌ថ្មី744ជាមួយនឹង740គុតហើយខ្ញុំនឹងសាកពណ៌ស្រាលមុនណាគឺ744អ្នកនរគ្នាគេឡើងដិតហើយនៅពេលដែលយើងទុកមកស្ទុះទៅគឺវាជាប់បបោមាត់យើងហ្មងណាតែយើងទុកចោលមកស្ទុះទៅនេះពេលដែលខ្ញុំតេស្តលើដៃគឺវាជាប់តែប៉ុណ្្នឹងហើយតែបើតេស្តលើមាត់វិញគឺជាប់សាហាវហ្មងញ៉ាំដល់ហាក្រែមហ្នឹងថៃបានវាអញ្ចឹងឯងអូពណ៌នេះស្អាតមែនអ្នកនរគ្នាពណ៌ហ្នឹងគឺជាពណ៌មួយដែលលក់ដាច់ជាងគេដោយសារតែពណ៌របៀបកាឈូកព្រឿងព្រឿងវាអត់សូវដិតខ្លាំងណាគឺពណ៌ដែលលក់ដាច់ហ្មងអ្នកនរគ្នាខ្ញុំថា744ហ្នឹងចាំមើលពេលដល់ចេញវីដេអូហ្នឹងដឹងតើគេទិញខ្ទេចហ្មងពណ៌ហ្នឹងស្អាតអ្នកនរគ្នាពណ៌744ហ្នឹងណាអឺគូតគេឡើងពណ៌ឡើងកម្ៅចេះតែលាបលើបមាត់អ្នកនរគ្នាអូពណ៌ហ្នឹងស្អាតខ្លាំងអ្នកនរគ្នាពណ៌ស្អាតខ្លាំងណាស់គេដែលអត់ចូលចិត្តអារបៀបហោះហោះខ្លាំងណារៀងពណ៌ភាពសភាពគឺអ្នកនរគ្នាអាចយកពណ៌ហ្នឹងបានពណ៌នេះស្អាតអ្នកនរគ្នាស្អាតខ្លាំងអ្នកនរគ្នានេះគឺជាពណ៌មួយទៀតគឺ7ខ្សែគុតណាពណ៌នេះសាហាវក្រែបនេះហ្នឹងអ្នកនរគ្នាលាបទៅ smooth ចូលប្រមាត់មកដោយសារតែអឺវាជាលក្ខណៈ lip gloss រាវហើយអត់មានអារម្មណ៍ថាធ្ងន់ប្រមាត់ទេអ្នកនរគ្នាអ្វីដែលវាជាប់ហ្នឹងគឺជាលក្ខណៈអាឡងអាឡងជាលក្ខណៈ lip gloss តែបើពណ៌វិញអ្នកនរគ្នាមើលមាត់ខ្ញុំនៅពណ៌ដែរអ្នកនរគ្នាតែប៉ុន្តែក្រែមមួយហ្នឹងដូចខ្ញុំនិយាយលើកមុនចឹងគួរតែដូរឈ្មោះថា lip tint មិនមែន lip gloss ទេអ្នកគ្នា gloss ហ្នឹងវាភ្លឺមែនក៏ប៉ុន្តែក៏វាជាប់ប្រមាត់ទៀតហើយបើជូតជូតលើដៃនេះអ្នកគ្នាតែបើជាប់លើមាត់វិញគឺជាប់សាហាវហ្មងអ្នកគ្នាមកជាប់ប្រមាត់ខ្លាំងមែនតើសិនជាណាគេដែលចង់បាន lip gloss គឺជាក្រែមដែលភ្លឺលងលងហើយជាប់ប្រមាត់ណា transfer proof ទៀតណាអ្នកគ្នាគឺអាចប្រើអញ brand Juicy ណាអ្នកគ្នានិយាយទៅឈ្មោះហ្នឹងណាបើសិនជាអ្នកគ្នាគ្រាន់តែមើលឬក៏តេស្តលើដៃគាត់ថាវាអត់ជាប់ទេតែលើបមាត់វិញអ្នកគ្នាជាប់សាហាវហ្មងអានេះគឺជាពីរពណ៌ទៅចូលស្តុកហើយក៏មានពណ៌ច្រើនមុនហ្នឹងគឺខ្ញុំ review ម្ដងអានេះគឺ review បន្ថែមណាអញ្ចឹងវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាអញ្ចឹងអរគុណបាយបាយ។